វិធី10យ៉ាងធ្វើឲ្យរាងកាយមានក្លិនក្រអូបស្រស់ទោះបីជាអ្នកមិនបានងូតទឹកពី3ថ្ងៃក៏ដោយងូតទឹកគឺមានសារៈសំខាន់ដើម្បីជួយឲ្យយើងបំបាត់ក្លិនខ្លួនមានភាពស្រស់ស្រាយនិងការពារមេរោគទោះយ៉ាងណាក៏ដោយមានពេលខ្លះដែលយើងមិនមានពេលងូតទឹកឧទាហរណ៍ដូចជានៅពេលធ្វើដំណើរផ្លូវឆ្ងាយជាដើមនៅពេលស្ថានភាពនេះកើតឡើងវានៅតែស្រស់ស្រាយក្នុងការរក្សាទម្លាប់ខ្លះៗដើម្បីការពារយើងពីក្លិនខ្លួនមិនល្អខាងក្រោមនេះគឺជាវិធី10យ៉ាងដើម្បីជួយឲ្យអ្នកមានក្លិនខ្លួនក្រអូបនៅពេលដែលអ្នកជាប់រវល់គ្មានពេលងូតទឹក1. ការប្រើប្រេងក្រអូបវាប្រសើរណាស់ក្នុងការប្រើប្រេងក្រអូបរាងកាយដែលល្អជាងទឹកអប់ដែលអ្នកបានបាញ់ក្នុងករណីនេះពីព្រោះក្លិនប្រេងក្រអូបរាងកាយជាប់ក្លិនបានរយៈពេលយូរលើស្បែករបស់អ្នកដូចគ្នានេះដែរអ្នកអាចជ្រើសរើសយកក្លិនក្រអូបឈ្ងុយដែលមានក្លិនធម្មជាតិហើយលាបវានៅលើស្បែកអ្នកក្រអូបពេញមួយថ្ងៃ 2. ប្រើក្រណាត់ក្រអូបជូតលើដងខ្លួនជូតក្រណាត់ក្រអូបនៅលើដងខ្លួនគឺជាជម្រើសដ៏ល្អមួយដើម្បីធ្វើឲ្យមានភាពស្រស់ស្រាយក្នុងកម្រិតណាមួយព្រោះវាអាចកម្ចាត់ចោលនៅបាក់តេរីនៃក្លិនមិនល្អដែលវាបានតោងលើស្បែកដងខ្លួនរបស់អ្នក 3. ប្រើថ្នាំបំបាត់ក្លិនអាក្រក់បាញ់បន្ថែមប្រើថ្នាំបំបាត់ក្លិនអាក្រក់ជួយឲ្យអ្នកសម្លាប់ក្លិនញើសរបស់អ្នកការបាញ់បន្ថែមទៀតអាចបង្កើនប្រសិទ្ធភាពរបស់វាក៏ដូចជាសម្លាប់បាក់តេរី 4. ផ្លាស់ប្ដូរខោអាវទ្រនាប់អ្នកមានការបែកញើសច្រើននៅជុំវិញផ្នែកសំខាន់របស់អ្នកហើយនៅត្រង់តំបន់នេះមានការរក្សាកម្ដៅការផ្លាស់ប្ដូរខោអាវទ្រនាប់អាចកាត់បន្ថយក្លិនមិនល្អដែលបណ្ដាលមកពីបែកញើស 5. ផ្លាស់ប្ដូរស្រោមជើងប្រអប់ជើងរបស់អ្នកគឺជាផ្នែកមួយនៃរាងកាយដែលបែកញើសដែលបណ្ដាលឲ្យក្លិនមិនល្អការផ្លាស់ប្ដូរស្រោមជើងឲ្យបានទៀងទាត់និងកាត់បន្ថយក្លិនមិនល្អវាជាគំនិតល្អមួយក្នុងការបន្ថែមម្សៅទៅក្នុងស្បែកជើងរបស់អ្នក 6. ជៀសវាងញ៉ាំអាហារមានខ្ទឹមបារាំងខ្ទឹមសនិងគ្រឿងហិលបើសិនជាយើងញ៉ាំអាហារទាំងនេះប្រកបណាស់អាចធ្វើឲ្យក្លិនមិនល្អរបស់យើងចេះតែកាន់ខ្លួនកាន់តែខ្លាំងដើម្បីជៀសវាងក្នុងករណីនេះសូមញ៉ាំបន្លែនិងផ្លែឈើជំនួសវិញ 7. ជៀសវាងស្លៀកពាក់សម្លៀកបំពាក់តឹងសម្លៀកបំពាក់តឹងអាចកម្ដៅនៃផ្នែកជាច្រើននៃរាងកាយរបស់អ្នកធ្វើឲ្យបែកញើសហើយនាំឲ្យមានក្លិនមិនល្អសម្លៀកបំពាក់រលុងនឹងជួយឲ្យអ្នកមានភាពស្រស់ស្រាយ 8. ប្រើសាប៊ូស្ងួតសាប៊ូស្ងួតនឹងធ្វើឲ្យសក់របស់អ្នកមានភាពរស់រវើកឡើងវិញហើយវាបញ្ឈប់មិនឲ្យយើងមានជាតិខ្លាញ់វានឹងផ្ដល់ឲ្យសក់របស់អ្នកមើលទៅស្រស់បំព្រងនិងមានក្លិនល្អហើយអាចជួយអ្នកបន្ថែមបរិមាណសក់របស់អ្នក 9. ចងបោសក់ចងបោសក់ក្នុងករណីដែលអ្នកមិនមានសាប៊ូស្ងួតអ្នកក៏អាចប្រើខ្សែបោចងសក់ដើម្បីឲ្យសក់របស់អ្នកនៅដដែលការជ្រើសរើសស្ទីលម៉ូដសក់ដែលសមរម្យនឹងគ្របដណ្ដប់ភាពខ្វក់កខ្វក់និងក្លិនមិនល្អនៃសក់របស់អ្នក 10. ផ្ដល់សំណើមដល់ស្បែករបស់អ្នកការផ្ដល់សំណើមដល់ស្បែកលើដងខ្លួនអ្នកក៏អាចជួយឲ្យមានក្លិនកាន់តែស្រស់ផងដែរអ្នកគួរតែផឹកទឹកឲ្យបានច្រើនដូចជា
្រើក្រែមរាងកាយដែលមានក្លិនក្រអូបដើម្បីផ្ដល់សំណើមដល់ស្បែករបស់អ្នកប្រភពអត្ថបទ Bright Size